ចំណាប់អារម្មណ៍ទៅលើខ្ញុំទៅគឺខ្ញុំឲ្យវា B+ ខ្ញុំគិតថារឿងនេះបើសិនជាដូចយើងដឹងចឹង animation វារៀងនៅធម្មតាពេករឿងនេះគឺគេអត់ខ្វល់ហ្នឹងទៅអត់មានអីត្រូវបានលើសហ្នឹងទេអ្វីដែលខ្ញុំចង់សរសើរមួយទៀតពីរឿងហ្នឹងដោយសារតែគេចេះកាត់កង animation វាជាមួយនឹងសាច់រឿងក៏ដូចជាអ្នកបញ្ចូលសម្លេងឬមួយក៏ voice actor ប៉ុន្តែខ្ញុំឮថា season បន្ទាប់ហ្នឹងគឺគេនឹងសម្រាប់សម្រាង animation តិចហើយដូចយើងមិនដឹងចឹងថា episode ចុងក្រោយហ្នឹង animation វារៀងគ្រាន់បើជាមុនចឹងណាដោយសារតែ episode ប្រហែលដំបូងហ្នឹងគឺ animation វាដូចវាអត់មានភាពរស់រវើកនិយាយតាក់ទងទៅនឹង voice actor ដូចយើងមិនដឹងថាគេយក voice actor មកគឺតំណងគួរចាប់អារម្មណ៍ជាពិសេសសម្រាប់អ្នកដែលស្គាល់តួនឹងច្រើនពីរឿងមុនដូចជាតួ Aaron Paul តួតាមួយ Mike មកពីរឿង Breaking Bad តួអង្គអីស្អី Dean Morgan អីភ្លេចបាត់ណាមកពី Walking Dead គឺសិតតាជា voice actor កំពូលហើយដែលធ្វើឲ្យអ្នកមើលគឺគេមានភាពរំភើបមើលនឹងអញ្ចឹងណាហើយណាមួយទៀតស្អីរបស់វាគឺល្អមើលមែនតើខ្ញុំអត់សូវជាចូលចិត្តអាកន្លែង action អីប្រហែលទេប៉ុន្តែស្អីរបស់វាគឺវាផ្ដល់នៅវាឲ្យយើងធុញវាមានអាកន្លែងធ្វើឲ្យយើង debate យើងចាប់តាមគិតមកយើងនៅខាងមួយណានៅខាង Invincible ឬមួយក៏នៅខាង Seesaw ហើយ Invincible នឹងវាគ្រោះថ្នាក់មិន Seesaw នឹងគិតបានវែងឆ្ងាយមិននិយាយទៅគឺយើងមើលហើយយើងមានអារម្មណ៍មួយអត់សូវដែលឃើញរឿងហ្នឹងដែរយើងមានអីគិតហើយដូចជាតួអង្គមួយចំនួនទៀតដូចជាប្អូនរបស់ Mark អីហ្នឹងគឺឈ្មោះគេ Oliver ដែលកូនហ្នឹងគឺ Jason Todd សុទ្ធហ្មងតាំងពីចរិតពីលចរិតឆៅក្មេងឡអត់ទៅចេះគិតវែងឆ្ងាយហ្នឹងគឺអាកូនហ្នឹងតាំងពីសក់តាំងពីមុខគឺសរៀងហ្មងអាកូនហ្នឹងដូចមែនតែគ្រាន់តែថាអាកូនហ្នឹងវាលយត្រង់វាមិនមែនចេះធ្វើវាមានគោលបំណងវាមានហេតុផលវាក្នុងការគិតអីមួយសម្រាប់ណាគេអញ្ចឹងដែរវាមួយយ៉ាងដែរហើយសំខាន់នៅក្នុង season ហ្នឹងក៏យើងបានឃើញពីតំណែងរបស់ Mark ហើយនិង Eve ដែលខ្ញុំគិតថាគឺជាតំណែងមួយដែលយើងចង់ឃើញយូរហើយតួអង្គមួយទៀតហ្នឹងគឺ Rick ដែលតួអង្គនេះគឺគេអភិវឌ្ឍតួអង្គឲ្យតួអង្គហ្នឹងគឺវាថាស្លាប់ទៅយើងស្ដាយតួអង្គដូចគ្នាទៅនឹង Gambit មកពី X-Men កាល7ហ្នឹងថាអំពូលដូចគ្នាហើយស្លាប់ស្តៀងគ្នាទៀតដែលខ្ញុំគិតថាវារៀងសោកសៅមែនទែនហើយបើនិយាយពី episode ដែលខ្ញុំស្រឡាញ់បំផុតគឺ episode មែន Why Macon Quest ខ្ញុំគិតថាកន្លែង Why Macon Quest ហ្នឹងគឺវារៀងដដែលមែនទែនវាមិនថាវាអត់លយទេប៉ុន្តែគ្រាន់តែថាឲ្យតែចេញមុខវាត្រម៉ែកមកវាយជាមួយនឹងMark ហ្នឹងគឺតួអង្គនោះដឹងថាតួសាច់ហើយខ្ទេចមុខខ្ទេចមាត់អាឃ្លីពវាតាំងមកគឺវាតានីភ្នែកមើលហើយខ្ញុំមានអារម្មណ៍ថាតួអង្គយើងវាឲ្យតែពេលអញ្ចឹងឲ្យតែឃើញមុខអាពួកអវិលត្រម៉េចមកគឺទៀតហើយប៉ុន្តែបើសិនជា episode ដែលខ្ញុំចូលចិត្តបងគឺ episode អាប៉ែស្អីគេ M Strong ស្អីគេនោះវាហៅអា variant ឬមួយក៏អា Invincible ពិភពផ្សេងមកវាយជាមួយនឹង Invincible Sin គឺវាប្លែកព្រោះថាអាពួកហ្នឹងវាចរិតខុសគ្នាហើយដល់ទៀតវាឌឺវាល្អមើលមែនទែនហើយយើងបានឃើញពួកនឹងវាទៅវាយច្រើនកន្លែងវាចលាចលពេញពិភពលោកនិយាយទៅគឺសប្បាយមើលមែនតែកន្លែងហ្នឹងនិយាយទៅវាមានអីទេរឿងហ្នឹងគឺវាល្អមើលប៉ុន្តែបើសិនជាគេធ្វើ animation វានឹងឲ្យវាល្អវាប្លែកជាងហ្នឹងគឺខ្ញុំគាត់ថារឿងហ្នឹងគឺវានឹងផ្ដល់លក្ខណៈគួរឲ្យចងចាំឬមួយក៏យើងអាចទៅមើលសារឡើងវិញកន្លែងបែបនេះដូចលយអញ្ចឹងដូចថារឿង anime រឿង Spider-Verse រឿង Arcane ហ្នឹងគឺអាកន្លែងបែបគ្នាហ្នឹងគឺវាគួរឲ្យចងចាំអាកន្លែងបែបគ្នាទាំងអស់ហ្នឹងគឺវាល្អមើលវាលយយើងមើលទៅវា cool តែថាយើងអាចទៅមើលឡើងវិញបានក្នុង YouTube ក្នុងអីប៉ុន្តែអានេះគឺវាអត់ខ្ញុំគិតថាវាលយវាបេះចេញពីសភៅ comic ប៉ុន្តែគ្រាន់តែថាវារៀងសាមញ្ញពេកហើយខ្ញុំនិយាយហ្នឹងគឺខ្ញុំអត់មានអវិជ្ជមានទេខ្ញុំគិតថា animation គេធ្វើចឹងក៏វាអត់មានបញ្ហាដែរឲ្យតែសាច់រឿងវាល្អមើលព្រោះថាខ្ញុំជឿជាអ្នកមើលរឿងតុក្កតាដូចជា Batman the Animated Series អីមកពីមុនមកអញ្ចឹងទៅវាអត់មានអីជាបញ្ហាចំពោះ animation បែបតណែហ្នឹងទេស្លងសាច់រឿងវាល្អមើលគឺរឿងនេះគឺ win ហើយប៉ុន្តែគ្រាន់តែថាខ្ញុំសង្ឃឹមថា season ក្រោយគឺគេនឹង upgrade ហ្នឹងអញ្ចឹងណាដោយសារតែរឿងនេះវាចេញនៅ2025អីវាលំមដល់ពេលអភិវឌ្ឍហើយអាហ្នឹងហើយមួយវិញទៀតដោយសារតែរឿងនេះគឺសាច់រឿងវាអេមទៅបាន animation បូកផ្សំទៀតគឺរឿងបេះហ្មងហ្នឹងហើយនិយាយទៅអ្នកដែលមើលឲ្យមានអារម្មណ៍មិនដែរហើយមានតែប៉ុណ្្នឹងទេសន្តិភាព